មុខម្ហូបនេះគឺជាមុខម្ហូបសំណាប់ចិត្តរបស់កូនកូនរបស់ខ្ញុំហើយបងប្អូនហើយងាយស្រួលធ្វើទៀតរាល់ដងទិញនៅផ្សារប៉ុន្តែក្រោយក្រោយមកគឺខ្ញុំធ្វើតែខ្លួនឯងទេដោយសារតែកូនខ្ញុំចូលចិត្តញ៉ាំអញ្ចឹងទៅគឺខ្ញុំច្នៃធ្វើខ្លួនឯងតែម្ដងហើយវិធីធ្វើវិញអត់មានអីពិបាកឯងបងប្អូនងាយស្រួលធ្វើណាគឺយើងត្រូវការតែសាច់ទ្រូងមាន់ណាបងប្អូនចានេះគឺជាសាច់ទ្រូងមាន់ចំនួនកន្លះគីឡូហើយបន្ទះនំប៉័ងចំនួន2ចំណិតផងដែរពងមាន់នេះចំនួន1គ្រាប់បងប្អូនចាហើយបន្ទាប់មកហ្នឹងគឺយើងត្រូវការយកសាច់មាន់យើងហ្នឹងទៅហាន់ជាល្អិតតូចៗដើម្បីយកទៅដាក់កិនក្នុងម៉ាស៊ីនណាបងប្អូនចាហាន់ប៉ុណ្ណាក៏បានដែរឲ្យតែម៉ាស៊ីនបងប្អូនកិនទៅស្រួលចាហាន់ទាំងអស់តែម្ដងឥឡូវនេះយើងកាត់នំប៉័ងយើងគៀនគៀនហ្នឹងក៏បានដែរបងប្អូនចាយើងអត់ចង់កាត់ក៏បានដែរមិនអីទេដោយសារតែខ្ញុំអត់ចង់ឲ្យមានកំទេចខ្មៅខ្មៅអញ្ចឹងណាអញ្ចឹងហើយខ្ញុំកាត់ចេញហើយបន្ទាប់មកយើងកាត់នំប៉័ងយើងជាដុំតូចតូចល្មមបងប្អូនចង់កាត់ក៏បានអត់ក៏បានដែរប្រហែលតិចតិចគឺយើងយកទៅត្រាំទឹកបន្តិចបងប្អូនដើម្បីឲ្យទន់ណាចានំប៉័ងយើងបានកាត់រួចរាល់ហើយឥឡូវនេះយើងចាប់ផ្ដើមលាយគ្រឿងវិញម្ដងចាដាក់សាច់ចូលទៅក្នុងចានធំមួយទៅខ្ញុំប្រើអំបិលបន្តិចផងដែរចាម្សៅស៊ុបមាន់បន្តិចផងដែរម្រេចមានប៊ីចេងបន្តិចផងដែរចាស្ករសបន្តិចទៀតបងប្អូនហើយនិងប្រេងខ្យងប្រហែលជិតមួយស្លាបព្រាបាយចាបងប្អូនលៃមើលតាមការចូលចិត្តទៅកុំឲ្យប្រៃណាច្បល់គ្រឿងផ្សំទាំងអស់នោះឲ្យបានសាប់ចូលគ្នាបានល្អនំប៉័ងដែលយើងកាត់រួចមិញហ្នឹងគឺយើងយកមកត្រាំទឹកបន្តិចបងប្អូនអត់ត្រាំយូរទេគ្រាន់តែចាក់ហើយយើងច្បល់វាឲ្យទន់ទៅយើងច្បាច់ពូតទឹកចេញឲ្យអស់ណាចាបន្ទាប់មកគឺយើងយកមកដាក់នៅក្នុងសាច់យើងនឹងឯងគឺយើងលាយគ្នាជាមួយនឹងសាច់មាន់ណាបងប្អូនអញ្ចឹងទៅសាច់មាន់របស់យើងពេលដែលធ្វើទៅគឺអត់រឹងទេគឺឆ្ងាញ់តែម្ដងចាឥឡូវច្បល់ឲ្យបានសាប់ទៅគឺយើងយកមកកិននៅក្នុងម៉ាស៊ីនកិនណាបងប្អូនបើសិនជាបងប្អូនអត់មានម៉ាស៊ីនកិនទេបងប្អូនអាចចិញ្ច្រាំឲ្យម៉ាប់ជាមួយនឹងនំប៉័ងនឹងក៏បានដែរណាបងប្អូនគឺអត់មានអីពិបាកទេគ្រាន់តែថាយើងប្រើម៉ាស៊ីនណាគឺរៀងលឿនបងប្អូនចាបើសិនជាចិញ្ច្រាំយើងចំណាយពេលយូរបន្តិចចាប៉ុន្តែអត់អីទេបើសិនជាបងប្អូនអត់ម៉ាស៊ីនគឺយើងអាចចិញ្ច្រាំបានណាបងប្អូនយើងកិនរហូតដល់អស់សាច់យើងទៅបងប្អូនគឺម៉ត់បានល្អខ្លាំងមែនទែនចំពោះសាច់ទ្រូងមាន់ហ្នឹងគឺយើងកិនទៅគឺឆាប់ម៉ត់ខ្លាំងមែនទែនចាយើងកិនតែមួយផ្លែតគឺហើយហើយបងប្អូនចាឥឡូវសាច់យើងបានរួចរាល់ហើយខ្ញុំចាប់ផ្ដើមគោះពងមាន់ចំនួន1គ្រាប់ហើយខ្ញុំថែមទឹកដោះគោបន្តិចផងដែរគោឲ្យបានសព្វល្អទៅគឺរួចរាល់ជាការស្រេចចាហើយបន្តមកទៀតគឺខ្ញុំមានកំតិចនំប៉័ងណានេះគឺជាកញ្ចប់គឺខ្ញុំប្រើម៉ាក់ហ្នឹងបងប្អូនគឺកំតិចនំប៉័ងស្ងួតចាកំតិចនំប៉័ងស្ងួតគឺយើងអាចធ្វើខ្លួនឯងបានណាបងប្អូនចាតែលើកនេះខ្ញុំទិញគេឥឡូវយើងកំដៅប្រេងឆាយើងតិចទៅដាក់ភ្លើងតិចតិចសិនណាចានេះប្រេងឆាគឺខ្ញុំយកជ្រលក់ដៃបន្តិចដើម្បីពេលដែលយើងចាប់សាច់មូលទៅកុំឲ្យជាប់ដៃណាបងប្អូនចាតាមពិតបងប្អូនជ្រលក់ទឹកក៏បានប្រេងឆាក៏បានដែរគឺអត់អីទេណាចាឥឡូវយើងធ្វើជាដុំមូលមូលមករៀងជ្រុងតិចតិចទៅចាតាមការចូលចិត្តទេបងប្អូនហើយបន្តមកយើងជ្រលក់ក្នុងពងមាន់ហើយគឺយើងយកមកដាក់នៅក្នុងខ្ទេចនំប៉័ងហ្នឹងគឺរួចរាល់តែម្ដងហើយយើងធ្វើបែបហ្នឹងឲ្យរៀងច្រើនតិចទៅបងប្អូនធ្វើមកល្មមចៀនទៅបើសិនជាចង់ចៀនទាំងអស់ក៏បានដែរតែខ្ញុំវិញធ្វើតែពាក់កណ្ដាលឲ្យបងប្អូននៅសារតែរៀងច្រើនដែរចាឥឡូវយើងបានធ្វើរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមដាក់បំពងតែម្ដងប្រេងយើងក៏បានក្ដៅហើយផងដែរចាហើយយើងរៀងបន្ថយភ្លើងឲ្យនៅតូចតូចណាបងប្អូនកុំឲ្យភ្លើងយើងខ្លាំងពេកកាលណាភ្លើងខ្លាំងនឹងឆាប់ខ្លោចហើយសាច់ខាងក្នុងអត់សូវឆ្អិនទេចាយើងសុខចិត្តបំពងទៅរៀងកំហំតាមដំណើរអញ្ចឹងណាបងប្អូនកុំឲ្យខ្លោចចាព្រោះថាកំពេចនំប៉័ងនឹងឆាប់ខ្លោចណាបងប្អូនហើយចំពោះការជៀននេះវិញណាបងប្អូនអត់ដល់1នាទីផងគឺឆ្អិនហើយព្រោះថាយើងធ្វើតូចតូចដែរហើយសាច់មាន់ក៏ឆាប់ឆ្អិនផងដែរបងប្អូនណា
ចាឃើញក្រហមដល់ប៉ុណ្ណឹងគឺយើងអាចស្រង់បានហើយមិនបាច់ទុកឲ្យខ្លោចជាងហ្នឹងទេព្រោះថាសាច់មាន់នេះគឺឆាប់ឆ្អិនមែនទែនយើងដាក់បំពងបន្តរហូតដល់អស់ទៅគឺបានហើយបងប្អូនចាព្រោះថាខ្ញុំធ្វើតែមកល្មមញ៉ាំទេឥឡូវសាច់មាន់ជៀនរបស់យើងនឹងគឺបានបំពងឆ្អិនហើយយើងថែមជាមួយនឹងទឹកវិញប៉ោះមកឬក៏បងប្អូនញ៉ាំជាមួយនឹងទឹកម្ទេសអាចជ្រលក់នឹងទឹកម្ទេសក៏បានដែរតាមការចូលចិត្តចំពោះកូនកូនរបស់ខ្ញុំគឺគាត់ចូលចិត្តទឹកវិញប៉ោះហើយនឹងម៉ាយូណេសបងប្អូនប៉ុន្តែខ្ញុំអត់បានបង្ហាញម៉ាយូណេសទេចាចំពោះវីដេអូមួយនេះក៏សង្ឃឹមថាបងប្អូនអាចធ្វើឲ្យកូនកូនរបស់បងប្អូនញ៉ាំបានដែរព្រោះថាកូនក្មេងគឺចូលចិត្តណាស់ចំពោះសាច់ប្រភេទហ្នឹងបងប្អូនហើយងាយស្រួលធ្វើទៀតគ្រឿងផ្សំក៏អត់ពិបាករកដែរហើយចំពោះសាច់នេះផងដែរគឺយើងញ៉ាំពេលក្តៅក្តៅគឺឆ្ងាញ់បងប្អូនបើទុកឲ្យត្រជាក់គឺអត់សូវឆ្ងាញ់ទេគឺចាញ់ពេលក្តៅអញ្ចឹងហើយគឺយើងញ៉ាំពេលឆ្អិនព្រាមព្រាមអញ្ចឹងគឺឆ្ងាញ់មែនទែនចាអញ្ចឹងវិធីធ្វើរបស់នេះខ្ញុំគឺបានមកដល់ទីបញ្ចប់ហើយសង្ឃឹមថាបងប្អូនពេញចិត្តផងដែរនេះខ្ញុំអរគុណសូមជម្រាបលា